គឺជាការនេសាទត្រីតាមបែបលក្ខណៈប្រពៃណីពីបុរាណទំនៀមទម្លាប់ខ្មែរតាំងពីបុរាណកាលគឺការរកត្រីតាមរបៀបរត់ជញ្ជាត់ត្រីឬក៏ដាក់មងដាក់សន្ទូចដាក់សំណាញ់ឲ្យជាដើមនេះគឺជាសកម្មភាពរបស់ជនជាតិដើមភាគតិចគួយបងសូមជួយ subscribe channel អាត្មាភាព